พนมเชียงนั่งบ่าวองนี่ครับท่านถ่าอุ้มเถาเด้ยบ่าวองนี่ឥឡូវខ្ញុំមកដល់ភ្នំជីងជាងហើយបងហើយរៀងដូចជីងជាងអញ្ចឹងបងនេះនេះភ្នំជីងជាងបងណាជីងជាងវាបាំងបាទបាំងដល់ហើយបងគេតែក្រាស់ឡានវិញក្រាស់សាំងបើចង់ទៅស្ទឹងទៅមុខទៀតបាទនេះភ្នំជីងបងនោះនោះលឹមលឹមនោះនេះភ្នំជីងបងវត្តនៅលើនោះចាំថាភ្នំជីងជីឡានបានណាបងនោះភ្នំជីងបងចាំថតក្នុងនឹងបដហើយចឹងបាទមានផ្លូវណាចូលមានផ្លូវវត្តមុខទៀតបាទមុខទៀតទៅដល់ចូលហ្នឹងហើយខ្ញុំព្យាយាមចូលទៅភ្នំជាងហ្នឹងហ្មងបងហើយមានផ្លូវហ្នឹងហើយតិចតិចហ្មងតិចតិចយើងអាចវាហួសហូរឡើយផ្លូវនេះផ្លោះផ្លងខាងទីវត្តបងខាងទីវត្តអានេះខ្ញុំខ្លងភឿវត្តនេះនេះនេះទីវត្តជីចូលទៅភ្នំជាងហ្មងនេះនោះគេដាក់វត្តភ្នំជីជាងនោះស្លូស្លូដាក់បាយបើដាក់ឡោបាយថតនេះបងអើយវត្តភ្នំជាងគេនេះភ្នំជាងបងឥឡូវជីឡើងគេនេះថតទៅចិត្តបាទ Let's go ពិតជានឹងហើយពិតជាត្រឹមត្រូវសារនេះសិនកាត់យើងមកមួយក៏បានអត់ទៅណាខ្ញុំចាក់ក្នុងជាងហ្នឹងហើយអរិអរិបងស្គាល់ហើយចាំមកតិចទៀតបងប្រាំឥឡូវមកឥឡូវមើលនេះសិនមានកូកលូននេះមានកូកគ្រីសកូកគ្រីសណានោះណានេះបងភ្នំជាងបងនេះហ្នឹងគេហៅវត្តភ្នំជាងបាទអោបាត់ហើយជប់ទៅនឹងទៅអូភ្នំនេះដូចជាងមែនណាជប់ទៅនេះទៅចុះភ្នំនោះក៏ដូចជាងភ្នំនេះអត់ទៅធំនឹងបានបានតែមិនឡានយើងថតចឹងទៅខ្ញុំធ្វើដំណើរមកដល់វត្តភ្នំជីងជាងបាទហើយឃើញថាភ្នំហ្នឹងដូចជាជាងមែនបាទហើយភ្នំហ្នឹងខ្ពស់ពុកម៉ែបងប្អូនបាទឥឡូវនេះខ្ញុំធ្វើដំណើរមកដល់នេះស្ទឹងសឹកថ្លាបាទនេះបងហួសពីវត្តជីងជាងភ្នំជីងជាងមកឥឡូវមានស្ទឹងស្ទឹងទឹកថ្លាមានស្ទឹងមួយណាដងស្ទឹងមួយបងនេះស្ទឹងទឹកថ្លាស្ទឹងនេះបាទជាមួយខ្ញុំទៅហោះស្ទឹងទៀតហើយទៅសួរភូមិគេណាមានភូមិកុកគ្រៀសហ្នឹងអត់បងបាទហើយផុតពីស្ទឹងហ្នឹងមកពីភូមិគេមានខាងឆ្វេងដៃនិងស្ដាំដៃបងមួយភូមិហ្នឹងលក់សាក់លក់លក់ផ្លែឈើបាទហើយគេលក់អីទៅតាមថ្នល់ហ្នឹងតាមភូមិហ្នឹងបងអត់ដល់ណាភូមិទេបាទតោកខាងមុខហ៎ទៅអាចយក3គីឡូបណ្ដាលផ្លូវទៅប៉ៃប៉ែតបាទតែគាត់គូមិញដូចទៅឧទាមានជ័យតែនេះយើងកាលណាយើងទៅប៉ៃប៉ែតឧទាមានជ័យដូចគ្នាវានៅក្នុងខេត្តនៅក្នុងខេត្តតែមួយនៅភ្នំប៉ៃប៉ែតនេះគេហៅស្រុកអូជ្រៅតែឈ្មោះប៉ៃប៉ែតឈ្មោះប៉ៃប៉ែតនេះគឺឈ្មោះក្រុងគេបង្កើតជាក្រុងមួយនៅក្នុងស្រុកអូជ្រៅតែអាដរមានជ័យនៅតែប៉ៃប៉ែតដែរអញ្ចឹងអត់ទេនោះគេហៅខេតកាត់គេកាត់ជាខេតមួយខេតជាខេតមួយវិញហ៎បាទអញ្ចឹងយើងមកផ្លូវនេះក៏ខុសដែរគេកាត់ច្រើនណាបងគេកាត់ចាប់ពីស្វាយចេកទៅបាទហ្នឹងគេចាប់ពីថ្មពួរស្វាយចេកហ្នឹងគឺព្រំដែនព្រំដែនមទីមានជ័យជាមួយនឹងអដរមានជ័យហោះហោះតាពួរគឺទៅខាងអដរមានជ័យហើយខាងហ្នឹងស្ទឹងហីបាទបងផ្លូវនេះផ្លូវហួពីភ្នំជីងជាងមកស្រែបាទហួពីភ្នំជីងជាងស្វាយស៊ីផុនមកស្រែទឹកហើយមានស្ទឹងមានស្ទឹងហើយឥឡូវខ្ញុំមកដល់ភូមិ2ហ្នឹងហើយហើយហួហ្នឹងមកមានភូមិតែ2ហ្នឹងឯងបងមានខាងឆ្វេងដៃមួយនិងខាងស្ដាំដៃមួយភូមិ2ហ្នឹងឯង
บ้าผมอุดมนี่มีภูมิ12ปีนั่งให้โดยบองบ้านใหญ่ยังทำมีภูมิ12ปีแล้วยังมาดอภูมิเก๋บองนี่ภูมิเก๋มีนะภูมิขังช่วยนั่งภูมิขังสดำจะเมื่อยังแต่ซัวเก๋ไอ้สกปรกนัดแต่บองใหญ่นี่คือมาขังช่วยจะเมื่อยังซัวในขังช่วยโคสไลด์พรบ้านโคเหรอนี่ปลายดาคู่สโอเชื้อใจโอเชื้อวันนี้มาดาโอเชื้อก่อนเป็นทางดาโอเชื้อเนี่ยสำคัญเป็นพรมปีนั่งเป็นพรมแต่ปีนั่งนี่เสียตั้งนั่งไงดีสไลด์สไลด์สไลด์ติ๊กเล็กจะกู้แม็กมาช่วยบ้านแน่บ้องតោះបើកើតគូមែនច្បាស់មានតែដោះមានចៃទេហ្នឹងហើយបើធ្វើមិនឥឡូវគេតើទៅឲ្យអស់ចិត្តថតឲ្យគាត់មើលអាភូមិមើលគាត់ស្ទប់នឹងថាចុះទៅ1គីឡូនេះហមនេះឯងភូមិសងខាងផ្លូវចូលភូមិសងខាងនឹងបើអែបទៅគៀនបើអែបទៅគៀននោះខ្ញុំប្រាប់បត់ស្ដាមបត់ឆ្វេងណាដាំនឹងចឹងទៅចាំសួរគេទៅវិញបាត់សួរគេមកសួរកន្លែងទុកនោះក៏បានអត់សួរចាស់ចាស់អត់ដឹងមិនមែនអត់ដឹងទេនោះសួរខ្លួនមិនដែរនេះផ្លូវមាន2ភូមិហើយបងចតនេះបងអាផ្លូវនេះមាន2ភូមិបាទនេះភូមិខាងស្ដាំនេះភូមិនេះភូមិខាងឆ្វេងបាទនេះខាងស្ដាំឥឡូវខ្ញុំទៅសួរខាងឆ្វេងខាងឆ្វេងហ្នឹងបងបាទភូមិខាងឆ្វេងហ្នឹងខ្ញុំទៅសួរថាពីតើភូមិអីនេះសំរោថាពីដើមគេថាភូមិអីបាទឥឡូវខ្ញុំចូលទៅហ៎បងតានេះចាពីហ្នឹងបងអ៊ំអើយអ៊ំខ្ញុំសុំសួរទេអ៊ំភូមិនឹងពីដើមគេហៅភូមិកូនគ្រាហ្នឹងឯងកូនគ្រាឯងភូមិសាលាកំហំផ្លូវហំសាលាកំហំឯភូមិពីដើមមិនមែនកូនគ្រាអញ្ចឹងអត់ជុំឯងអត់មានទេអត់មានទេផ្លូវនេះបងផ្លូវប្រទេសមានចិត្តបងគាត់ទៅភូមិគោកត្រៀគោកលុនគោកត្រៀគោកលុននៅម្នេតព្រះណោះបាទនៅម្នេតព្រះទេចុះគោកត្រៀត្រៀបាទដល់មានជ័យទៅដល់មានជ័យទៅស្វាយជ័យអឺហ្នឹងហើយទៅស្វាយជ័យទៅដល់ស្វាយជ័យ70គីឡូទៀតហ៎ក្រោយគាត់គូហ្នឹងស្វាយជ័យហ្នឹងហ្នឹងយ៉ាងណាហ្នឹង70គីឡូបាទពុកម៉ែបងប្អូននេះគេហៅថាស្រុកកោប្រៃបាទហើយនេះគេហៅឥឡូវពួកខ្ញុំកំពុងឈ្មោះទៅខាងបាត់ដំបងជិះទៅលើដងផ្លូវវៀងក្រុងបាទអញ្ចឹងហ៎ស្វាយ40000បាទវៀងក្រុងវៀងក្រុងស្វាយ40000បាទហើយដោយសារខ្ញុំទៅផ្តិតយករូបភាពនៅឯភ្នំជាងវិញដោយសារភ្នំជាងនោះគេហៅភ្នំជាងដែរតែសម័យពីដើមមិនដឹងតែហៅភ្នំអីទេបាទបានរួចហើយបាទដូចជាងទេបាទដូចជាខណ្ឌចៃថៃជាមួយខ្មែរតិចមកខាងប្រោះមង្គលបុរីស្រីសេរីសុភ័ណ្ឌនៅហ្នឹងឯងទៅខាងសេរីសុភ័ណ្ឌទៅដល់មុខគេហៅថាភ្នំទីនាងបាទភូមិទីនាងពីមុននៅទីនេះគេហៅថាទឹកដីបាត់ដំបងហ្នឹងឥឡូវគេកាត់ចូលទឹកដីគេសុខសេរីបាទទីមានជ័យហ្នឹងឯងអូគេកាត់ចូលខេត្តព្រះមានជ័យអញ្ចឹងបាទហើយទីក្រុងគេសេរីសុភ័ណ្ឌហ្នឹងឯងបាទទីក្រុងខេត្តទីមានជ័យអញ្ចឹងពីមុនទឹកដីបាត់ដំបងទេហើយតែលោដល់88ប៉ុយឯងបាទបាយលែននេះបានប៉ាលើបាយលែនគេកាត់តែចាក់ចោលហើយនេះបាត់ដំបងនឹងកាត់អេ2ខែទៀតទីមានយត្តបាទសុំចាំបាត់ទៅបាយនៅទីនាង
ពូទៅអត់បានលាទេទាំងអស់គ្នាខ្ញុំអមមានណាមីបាទមកដល់ភ្នំបទាយនាងហើយបាទបាទបាយខ្ញុំមួយបាទសំភាយសំភាយរបស់នាងមរៈក្នុងរឿងនាងរំសាយសក់អញ្ចឹងបាទអូភ្នំហ្នឹងអញ្ចឹងភ្នំហ្នឹងយកមួយណាដែលអឺឥឡូវអាធនកពើអាធននោះពើអាឆារវ៉ាន់វាវាយកពើអាធនវាវាយវាយបោកបក់នេះនោះអឺនាងសាយសក់ហ្នឹងហើយអីដល់ឡាអញ្ចឹងទៅអឺមានសាយសក់ហ្នឹងខឹងក៏ហៅសក់ហោបាទដល់បោកសក់ហ្នឹងទៅរីងទឹកទៅបានជាអាកពើហ្នឹងវាងាប់បាទគោងាប់ទៅកើតទៅជាអឺអាកពើភ្នំទៅបើសក់ថ្ងៃឲ្យមានភ្នំកពើភ្នំទ្រុងមន់ទ្រុងទៀភ្នំអីអីហើយស្ដាច់នឹងខឹងដល់ម៉ែអឺម៉ែកពើដល់នាងនេះនាងអឺសាយសក់នាងម៉ារ៉ាអាធន